ទឹកចេញពីគុកបង្កនៅសមភាពកាប់ទៅលើអ្នកលក់ទឹកក្រឡប់ពីខេត្តកំពង់ឆ្នាំងលោកខួនសរមអភិបាលស្រុកបរិបូរណ៍ធានគណៈបញ្ជាការឯកភាពស្រុកបញ្ជាឲ្យកម្លាំងកងរាជអាវុធហត្ថស្រុកចាប់បញ្ជូនទៅទីបញ្ជាការកងរាជអាវុធហត្ថខេត្តនៅជន់សង្ស័យម្នាក់ដែលមានឈ្មោះហៀងនៅភូមិជើងខ្នាឃុំពលលីស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងក្រៅពីចេញពីគុកនឹងបង្កសកម្មភាពកាប់ទៅលើអ្នកលក់ទឹកក្រឡុកនៅមុខបន្ទាយទាហានស្រុកតែម្ដងនេះហ៊ានដែរកាប់មុខបន្ទាយទាហានហ្មងធ្លាប់ជាប់គុកវាខ្លាំងហើយចាចាចាកើតហេតុនៅម៉ោង5ល្ងាចថ្ងៃទី3មីនាហ្នឹងចាត្រូវបានលោកខុនសរងអភិបាលស្រុកជាប្រធានគណៈបញ្ជាការឯកភាពស្រុកហ្នឹងបញ្ជាកម្លាំងប៉ុស្តិ៍រដ្ឋបាលឃុំត្បាញច័ន្ទសហការជាមួយនឹងកម្លាំងកងរាជអាវុធហត្ថ501ត្បាញច័ន្ទតាមចាប់ជនល្មើសបានហើយពេលនេះបញ្ជូនទៅកាន់ទីបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងចាំមិនដឹងថាតើគាត់មានគំនុំរឿងអីទេតែគាត់ណាមិនបានបញ្ជាក់ទេថាមានរឿងអីគាត់ដឹងថាគាត់ទៅកាប់នៅលើទឹកកន្លោកហើយទៅចែងពីគុកថានេះវានិយាយអស់ទៅវាឈាមឈាមថាឈាមជាប់មនុស្សខលខូចចាបាទជាប់រហូតដល់ពន្ធនាគារហើយចែងគេឲ្យដោះលែងឲ្យចែងមកវិញដើម្បីមានសេរីភាពកសាងខ្លួនបែរជាមិនកសាងខ្លួនប្រព្រឹត្តកាន់តែលើសដើមទៀតចាអញ្ចឹងគាត់ដាក់អាយុជាងមុនដំបងទៅគាត់ដាក់អាយុសម្ដេចគាត់បានប្រកាសដែរតាពាក់ព័ន្ធអ្នកដែលគាត់ជាប់បែបអញ្ចឹងឲ្យមើលមែនតើវាចេញហើយមានអាណានេះគេឲ្យតែពួកអាជាប់នឹងហើយវាចេញហើយវាចាប់ដាក់ប្រព្រឹត្តដែរចាវិធានដល់កាប់សម្លាប់ហ៊ានលើកបាត់កាប់គេកាប់ឯងហើយគ្នាគាត់លុបទឹកកន្លុកទៅគ្មានអីមានអីតតាំងជាមួយយើងហ៎យើងតអប់ហើយយើងដើរចេញទៅបើថាយើងមិនសុខចិត្តមែនទេបាទតែយើងមិនដឹងថាតើមានគំនុំអីទេគាត់បញ្ជាក់ថាគាត់ទើបចេញពីគុកមិនបានកោសាងខ្លួនទៅកាប់គេបន្ថែមហើយកាប់នឹងមិនកាប់ណាឆ្ងាយតិចគឺកាប់គេនៅមុខនឹងប្រតិធាននឹងត្មងចាចាប់ខ្លាំងសាហាវវាលែងខ្លាចអីហើយវាអាងឲ្យអាងគុកមែនគាត់ចង់ចូលអង្សាទេគាត់គិតថាខ្ជិលរហូតស៊ីអីទៅទៅដេកគុកទៅស្រួលមានបាយញ៉ាំស្អាតហើយជួនកាលវាអាងអញ្ចឹងដែរណាចាជួនកាលវាអាងអញ្ចឹងអាងអីអាងគុកអាងខ្លាំងដេកគុកចាដឹកគោចាតែខាងដឹកគោបាទបាទបាយញ៉ាំស្រាប់មែនទេកញ្ញាសម័យនេះគឺមិនអាចបាយញ៉ាំស្រាប់ទេកញ្ញាជួយលើកញ្ញាធ្លាប់សម្ភាសជនល្មើសជនសរសៃមួយហ្នឹងដែលគាត់ជួយដូរគ្រងៀនបាទចាដល់ហើយចាប់បានចឹងហើយបានគេដោះលែងគាត់ចឹងហើយគាត់មកកាក់កម៉ូតូជួយដូរគ្រងៀននៅដែរទៀតដល់សម្ភាសទៅថាដឹងគាត់ថាមិនគាត់ថាខ្ញុំចង់ចូលគុកដោយសារនៅគុកខ្ញុំអត់បាច់ធ្វើអីមានបាយស៊ីស្រាប់ក្នុងគុកមានបាយស៊ីស្រាប់ហើយគាត់និយាយចឹងមកកាន់អ្នកសាព័ត៌មានណាតែខ្ញុំក៏វាមិនដឹងថាក្នុងគុកបានបាយហូបស្រាប់យ៉ាងម៉េចដែរព្រោះវាឃើញមានចេញពីគុកហើយវារត់ចូលទៅគុកវិញចាចូលគុកហើយរត់ចេញវិញចាអញ្ចឹងវាជាប់បានមួយឆ្នាំពីរឆ្នាំវាចេញវិញច្រាក់ទៅដដែលចាគេថាច្រាក់ខូចច្រាក់ពីលនៅតែខូចនៅច្រាក់ពីលកែអត់កើតចឹងកញ្ញាបាទ